ភ្លឺផ្លូវក្រុមគ្នារួធម្មហើយធម្មីច្បាំងជ្រែងថ្លាពិនណាំព្រះធម៌ភ្លឺចែងចាំងឆ្លងផ្លូវត្រង់ល្អក្នុងជីវិតដើរតាមគន្លងព្រះធម៌ពិតនឹងនាំមកជីវិតរួញតំភ័យមិនគឺសាវៈអង្គឯណាគឺព្រះអង្គម្ចាស់ទាំងថ្មីថ្មីច្បាំងតាមព្រះធម៌ជីវិតសំថ្ងៃច្បាំងណាំងាយម្ចាំងថ្លៃភ្លឺណាំណាយើងខ្ញុំសូមក្រាបមកអព្រះគុណណាព្រះអង្គប្រទានធម៌បវរជួយចង់អលផ្លូវត្រង់ស្មងសបរិសុទ្ធណាយត្រែងអកានប្រាជ្ញាខ្ញុំម្ចាំងព្រះករុណាសូមលើកហត្ថាទាំងអំរៀមដំថ្វាយព្រះពរសូមឲ្យគុណម្ចាំងសុខភាពល្អព្រះជនណាយឺនយូរតរៀងទៅអើយសពសាធុការជ្រះថ្លាអនុមោទនាសូមអនុមោទនាដែលបានស្ដាប់នៅវត្ថុទេសនាសូមឲ្យកើតជាបញ្ញារួចផុតទុក្ខភ័យគ្រប់គ្រប់គ្នាសូមអនុមោទនាទោះឯណាដែលខ្ញុំព្រះករុណាធ្វើឲ្យភ្លៀងផ្លាត់ក្នុងព្រះពុនជាម្ចាស់ពុនជាម្ចាស់អត់នៅតនោះដល់ខ្ញុំព្រះករុណាទោះឯណាខ្ញុំព្រះករុណាធ្វើឲ្យភ្លៀងផ្លាត់ឲ្យក្នុងព្រះធម៌ជាម្ចាស់សូមព្រះធម៌ជាម្ចាស់អត់នៅតនោះដល់ខ្ញុំព្រះករុណាទងឯណាខ្ញុំព្រះករុណាធ្វើឲ្យភ្លៀងគ្រូនោះក្នុងព្រះសង្ឃជាម្ចាស់សូមព្រះសង្ឃជាម្ចាស់អត់នៅតនោះដល់ខ្ញុំព្រះករុណាខ្ញុំសូមថ្លែងអំណរអរគុណលោកយាយតាដែលបានពោលជាពធទេសនាបានព្រះចំនួន